ในต่อขึ้นคือทำมืออย่างนี้ยุ่มโอ้โจติดต่อก็คือถ้าคนจะเก่งยุ่มจมูกนั่งเจลลี่ฟินนั่งโหแต่มาดองอะไรนั่นคือยุ่มมีเจลลี่ฟินนั่งขนมได้หนอขึ้นจังเลยยุ่มจะโทษต่อขึ้นให้มันยำASMRหนอขึ้นมืออย่างเตอคือถ้าตรอมเลยบ้านในโอ้โจติดต่อหลังโหตกมวนหมงอะในดอกนี่ตัวบงเก้ก็เยอะมาโทษตักไตรซ้อนให้นี่ก็จีตักไตรรูปมนลีโมชีใจเตอคือถ้าชิ่งไงเนี่ยใส่มองในดอกนี่ไอ้เมื่อตามวิดีโอนี้บ้านนะอย่างเตอคือไอ้โทษตามยมบ้านในดอกนี่ชิ่งไงในทันทีเอาให้สำหรับเจลลี่ฟินนี่ได้คือยมไอ้มาแพะไปยมก็ช่วยกับหมองเอาแต่เหลืองนี่คือยมมีรำให้ยมโทษขอขบวนหรือสั่งแต่ไปโทษเตอคือเจลลี่ฟินน้องโตข้างเหมือนเต้นในดอกนี่คือถ้ายมมีรำให้เจลลี่ฟินเดี๋ยวยมโทษน้องก็วิเคราะห์ขบวนนะดอกนี่มีรำแทนวิอัศว์สะอาดโดยเกย์ก็บนใต้ยมน่าแต่ต่อสู้รีอยู่เดี๋ยวสั่งแต่ยมโทษตักฉลุหายนี่ตักฉลุบอกให้ยมบอกเกlòng thông á nó khi nhung đạn lời nó ai mới tại bỏ nhung với nó tôi phải đợi rồi đôi con mặc ấy mà dạng mình đừng ai nhiều con chờ lì phí rồi dân chờ lũ nhiều ôi tao chờ lũ này cứ theo đâu của mình bỏ mạng nhung hay cứ theo chiếc ngay mình tan nhung bông bạch muộn ở kia với chiếc ngay nhé tao ơi bà chân nàyนี่เจลลี่ฟิชเราเวียดนามก็ทาสบู่ข้างล่างมองนี่ให้ยังไม่จุ่มก็ต้องมาโป้แบบช่องแมวนี่บอร์เจอร์ลิฟินนี่คือนำกระดาษมาปีประจุจะป้อนหนาวเคลียร์รูปเรียงวิลล์จุดบอกแกท่อมจริงจังหนาวเคลียร์ก็เป็นใจยังไม่รำให้ยังเธอขอกระบวนเตียงทำมันป้องมันเจลลี่ฟิชយាយទៅអ្នកគ្នាសម្រាប់គ្រឿងសមុទ្រអីហ្នឹងគឺខ្ញុំញ៉ាំទៅឆ្ងាញ់ខ្លាំងមែនតើអ្នកគ្នាក៏ប៉ុន្តែគឺខ្ញុំមកលាក់ស៊ីជាមួយនឹងគ្រឿងសមុទ្រតើថាពេលញ៉ាំហើយហ្នឹងគឺថាត្រូវឆាប់ផឹកថ្នាំតែម្ដងបើមិនចង់ទេមុខអីគឺថាទៅអស់ហើយឡើងរោលផងអីផងដល់ទៅហើមិនចាញ់ខែនេះគឺថាខ្ញុំត្រួតឡើង2ដងណាគ្នាមុនខ្ទុះផងឥឡូវចូលមុនចំហវិញទៀតហើយនេះហើយឲ្យថាឡើងមុនណាគ្នាគឺពេលយប់ខ្ញុំប្របុកលាបជាមួយនឹងណៃគ្រីមតែម្ដងដោយសារតែណៃគ្រីមនេះគឺថាបកកែមកខាងព្យាបាលមុនអីហ្នឹងក៏ប៉ុន្តែត្រឹមតែបានស្បែកមុខស្មូតបែបហ្នឹងក៏មិនមែនប្រើតែណៃគ្រីមដែរអ្នកគ្នាគឺប្រើជីឆុតចង់ដឹងវិធីធ្វើស្បែកមុខខ្ញុំស្មូតដែរឥឡូវទៅមើលអ្នកគ្នាទី1ហ្នឹងគឺខ្ញុំលាងជាមួយនឹង foam mami សាបានស្អាតសិនណាអ្នកគ្នាកាលណាដែលយើងលាងស្បែកមុខយើងបានជ្រះល្អបានជ្រៅគឺវាមានធូលីដីក៏ដូចជាបាក់តេរីដែលតងជាប់នៅលើស្បែកមុខយើងទេចឹងហើយគឺអាចលាប skin care អីឆាប់ចូលជាងមុនទៀតអ្នកគ្នាបន្ទាប់ពីលាងសម្អាតផ្ទៃមុខបានស្អាតហើយឥឡូវហ្នឹងគឺខ្ញុំប្រើប្រាស់ជាមួយនឹងសេរ៉ូម៉ាមីសាដែលវាជួយបញ្ញីភាពចាស់មិនតឹងស្បែកមុខយើងឲ្យក្មេងជាងវ័យជួយប្រឆាំងជាមួយនឹងភាពជ្រួញជ្រួញក៏ដូចជាស្លាកស្នាមជាដើមហើយពេលយប់គឺរំលងអត់បានតែជាមួយនឹងណៃគ្រីមនេះគឺឯកទេសខាងព្យាបាលស្បែកមុខមុនតែម្ដងមិនថាបញ្ហាមុនតូចមុនធំមុនក្បាលខ្មៅមុនខ្ទុះមុនកប់មុខរទៅស្អីក្រហមជាប់ឈាមក៏ប្រើត្រូវទាំងអស់ដែរអ្នកគ្នាគឺអត់បណ្ដាលស្បែកមុខយើងខូចទេធ្វើស្បែកមុខយើងនឹងមានសំណើមហើយតឹងណែនភ្លឺមកអត់លងមកសម្រាប់ពេលថ្ងៃវិញគឺយើងប្រើប្រាស់ជាមួយនឹង Blue UV តង់ទី1ដែល Blue UV នេះគឺជួយធន់ឲ្យស្បែកមុខយើងបានមួយកម្រិតទៀតហើយធ្វើស្បែកមុខយើង glowy អ្នកនរគ្នាអាចមើលតាមវីដេអូនេះបាននិយាយទៅគឺថាគ្រាន់តែដាក់ pop ស្បែកមុខឡើង glow មកហើយជួយការពារស្បែកមុខយើងពីកាំរស្មី UVA UVB ទៀតអ្នកនរគ្នាទាំងពន្លឺទូរស័ព្ទនិងពន្លឺថ្ងៃតង់ទី2គឺខ្ញុំប្រើប្រាស់ជាមួយនឹង Pink BB ដែល Pink BB នេះគឺយើងអាចប្រើប្រាស់ជា everyday look ក៏បានឬមួយក៏ប្រើទៅកម្មវិធីពិសេសធំៗក៏បានដែរពីព្រោះថា Pink BB នេះគឺវាមានតួនាទីជួយបំបាំងស្នាមយើងបានល្អហើយអត់មានអារម្មណ៍ថាធ្ងន់មុខទេអ្នកនរគ្នាគឺមានអារម្មណ៍ថាស្រាលស្រួលមែនតើអញ្ចឹងហើយគឺយើងអាចលាបតាំងពីព្រឹកដល់ល្ងាចក៏អត់មានអារម្មណ៍ថាល្មាស់ឬមួយក៏បតាក់ស្បែកមុខដែរព្រោះបងប្អូនអ្នកនរគ្នាចូលបានជាមួយនឹងស្បែកមុខ smooth គឺអាចប្រើប្រាស់ជាមួយនឹង Super Mami សានេះបាន